តែបំណប់ព្រឹត្តិការកីឡា SEA Game លេខទី32និង ASEAN Para Game លេខទី12នឹងជុំដល់គ្រូនោះឃើញថាបងប្អូនប្រជាពលរដ្ឋក៏ដូចជាសិស្សនិស្សិតគឺបានសម្ដាយនៅអារម្មណ៍សប្បាយរីករាយនិងសាទរបំផុតដែលកម្ពុជាជាម្ចាស់ផ្ទះនៅក្នុងការប្រ rup នៅពិធីដ៏អស្ចារ្យមួយនេះប្រជាពលរដ្ឋក៏ដូចជាសិស្សនិស្សិតបានបង្ហាញនៅអារម្មណ៍យល់ឃើញថា កម្ពុជាកំពុងបោះចំហៀងឈានទៅមុខការតែខ្លាំងជាបន្តបន្តទាំងគ្រប់វិស័យពិសេសគឺរីកចម្រើនរហូតដល់វិស័យកិលាជាតិផងដែរដែលលើកនេះគឺកម្ពុជាបានបរិបនៅព្រឹត្តិការដល់អចារ្យសម្រាប់ប្រវត្តិសាស្ត្រនិងជាព្រឹត្តិការដល់លិចធ្លោមួយដែលមានឱកាសបង្ហាញពីវិស័យកិលារបស់ប្រទេសទៅកាន់សកលលោកទាំងមូលឲ្យបានឃើញបានដឹងពីភាពអចារ្យរបស់កម្ពុជាផងដែរ កេរ្តិ៍របស់ខ្ញុំគឺគឺថាល្អវិញអីជាមនោរណភាពមួយដែលមានប្រទេសផ្សេងៗគឺគាត់មកចូលរួមអ៊ីចឹងអាចនឹងគាត់ដឹងពីប្រទេសយើងហើយនៅកាយរិទ្ធចម្រើនរបស់យើងអីចឹងហើយជាជាពិសេសជាមកនៅពហុកលឋានថ្មីដូចជាមនោរណដែលចូលអីចឹងគឺអាចដឹងពីការរចនាថ្មីឬក៏ភាពសុខស្អាតអីចឹងឬក៏ការរកតៈការទទួលភ្ញៀវអីចឹង បានបងក្នុងនេះខ្ញុំជាកូនខ្មែរមរុខដែរខ្ញុំពិតជាមានការរំភើបរីករាយខ្លាំងនៅពេលដែលប្រទេសកម្ពុជាយើងបានទទួលធ្វើជាម្ចាស់ព្រះថានៅពេលដែលទេសយើងបានខ្លះជាម្ចាស់ផ្ទះនៅក្នុងកម្មវិធីស៊ីហ្គេមអញ្ចឹងគឺវាជាភ្នៅបរទេសច្រើនដែលបានគាត់មកទស្សនាអញ្ចឹងគឺធ្វើឲ្យប្រទេសយើងមានការរីកចម្រើនខាងស াই សេដ្ឋកិច្ចនៅពេលដែលគាត់មកគាត់ចាយលុយអញ្ចឹងធ្វើឲ្យប្រជាពលរដ្ឋយើងអាចអឺវាគាត់ បងរងអាជីវកម្មរបស់គាត់គឺលក់ដាច់ជាងមុនយើងអឺគឺនៅពេលដែលយើងធ្វើម្ចាស់ផ្ទះស៊ីហ្គេមហ្នឹងក៏អាចធ្វើឲ្យប្រៀបថាវប្បធម៌អាចយើងអាចផ្សព្វផ្សាយវប្បធម៌របស់យើងទៅកាន់ជន់បរទេសហើយនឹងកីឡារបស់យើងដូចជាគុណខ្មែរជាដើមដែលឡើយកំពុងតែល្បីចាំបងក្នុងនាមខ្ញុំជាកូនខ្មែរម្នាក់មានអារម្មណ៍ថាសប្បាយចិត្តហើយមានមោទនភាពដែរប្រទេសយើងមានកម្មវិធីដល់ធំមួយហ្នឹងហើយអឺកម្មវិធីមួយហ្នឹងវាអាចជួយឲ្យប្រទេសយើង កាន់តែមានគេស្គាល់កាន់តែច្រើននឹងអឺអាចផ្សព្វផ្សាយពីវប្បធម៌ឬកិលាកិលាយឺឲ្យកាន់តែគេស្គាល់កាន់តែច្បាស់ថាប្រទេសយើងកាន់តែរីចម្រើនជាងមុនអឺតាមការសង្កេតរបស់ខ្ញុំកម្មជាយើងអភិវឌ្ឍទៅលើអឺសំនងអកាឬក៏ការអប់រំប្រព័ន្ធអប់រំចាផ្លូវខ្នល់សាលារៀនអីបងចាអឺក្នុងនេះខ្ញុំជាពលរដ្ឋខ្មែរហើយនឹងជានិសិដ្ឋ នឹងជាកូនខ្មែរមរុខខ្ញុំពិតជាមានមោទនភាពចំពោះជាតិយើងហើយក៏បានកោតសង្កើឃើញថាជាតិយើងកាន់តែរីកចម្រើនដែរបានអឺការរបៀបប្រពវិធីធំអញ្ចឹងព្រោះអីកម្ពុជាយើងលេខទី1ហើយរបៀបហាមានជនជាតិបរទេសច្រើនមកអឺស្វែងយល់ពីកម្ពុជាយើងដឹងពីបាច់កូនហើយនឹងប្រសាទនានាឲ្យកាន់តែល្បីអីចឹងទៅទន្ទឹមនឹងព្រឹត្តិការណ៍ស៊ីហ្គេមកាន់តែខិតចិត្តមកដល់នោះ គេសង្កេតឃើញថានៅតាមដងផ្លូវជាតិសំខាន់សំខាន់ពិសេសគឺផ្លូវដែលធ្វើដំណើរទៅកាន់ពហុកលៈឋានជាតិមរតកដីជោដែលជីទីតាំងបរិបនៅព្រឹត្តិការណ៍ស៊ីហ្គេមគឺមានការរៀបចំតបតៃលម្អបានល្អស្អាតមានសុខភណ្ឌភាពក៏ដូចជាហេដ្ឋារចនាសម្ព័ន្ធផ្សេងផ្សេងជាច្រើនទៀតផងដែរសូមបញ្ជាក់ថាព្រឹត្តិការណ៍ស៊ីហ្គេមលើកទី32នៅអាស៊ានប៉ារ៉ាហ្គេមលើកទី12ខាងមុខនេះ នឹងត្រូវចាប់បដាមបើកនៅថ្ងៃទី6ខែឧសភាឆ្នាំ2023ខាងមុខនេះនឹងត្រូវចាប់បដាមបើកនៅថ្ងៃទី5ខែឧសភាឆ្នាំ2023ខាងមុខនេះដែលមានប្រភេទកីឡាចំនួន37ប្រភេទរាប់ទាំងកីឡាសម្ដែងផងដែរក្នុងនោះមានកីឡាកកីឡាការណីចូលរួមប្រមាណជាង10000នាក់ដោយមានកីឡាករកម្ពុជាជាង1000នាក់ចូលរួមព្រឹត្តិការណ៍កីឡាដ៏អស្ចារ្យមួយនេះ រ <Gãi> ដ្ឋាភិបាលក្រុងនឹងចំណាយថវិកាប្រមាណ200លានដុល្លារអាមេរិកដើម្បីៀបចំប្រតិការដោះធំប្រចាំតំបន់អាស៊ីនេះនិងត្រៀមកម្លាំងប្រមាណ15000នាក់នៅក្នុងការថែរក្សាសន្តិសុខសណ្តាប់ធ្នាប់សាធារណៈ